ជម្រាបសួរលោកគ្រូឥឡូវនេះខ្ញុំមកធ្វើលំហាត់អាន read ជាមួយនឹង cron job time ហើយលំហាត់រៀងច្រើនដែរអញ្ចឹងយើងចូលលំហាត់ទី1លំហាត់ទី1យើងដាក់ schedule វាដំណើរការវាគឺវាដំណើរការនៅរៀងរាល់7នាទីម្ដងអញ្ចឹង7នាទីម្ដងគឺវាដំណើរការចំណែកទី2គឺរៀងរាល់10នាទីទី15ហើយវាដំណើរការ2ម៉ោងម្ដងអញ្ចឹងក្នុងនាទីទី15ដល់នាទីទី15 2ម៉ោងម្ដងវានឹងដំណើរការហើយខាងក្រោមទី3ដូចគ្នានាទីទី30ក្នុងរយៈពេល3ម៉ោងម្ដងអញ្ចឹងនាទីទី30រយៈពេល3ម៉ោងម្ដងគឺវានឹងដំណើរការវា run ជាមួយនឹង schedule វាហើយទី4ទី4រៀងរាល់15នាទីម្ដងវាដំណើរការរៀងរាល់15នាទីម្ដងនៅចន្លោះពីម៉ោង8ព្រឹកដល់ម៉ោង10យប់ពីម៉ោង8ដល់ម៉ោង22រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រអញ្ចឹងថ្ងៃទីលេខ1ដល់លេខ5នេះគឺថ្ងៃច័ន្ទតំណាងថ្ងៃច័ន្ទលេខ5គឺតំណាងថ្ងៃសុក្រអញ្ចឹង8ម៉ោង8ដល់ម៉ោង22រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រម៉ោង22វាត្រូវជាម៉ោង10យប់អញ្ចឹងម៉ោង8ដល់ម៉ោង10យប់កន្លែងទី5វា run នៅរយៈពេល2ម៉ោងរៀងរាល់2ម៉ោងម្ដងរយៈពេល2ម៉ោងម្ដងនៅចាប់ពីម៉ោង9ដល់ម៉ោង17ម៉ោង9ដល់ម៉ោង17គឺវា run 2ម៉ោងម្ដងហើយរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រដូចគ្នាកន្លែងនេះកន្លែងនេះវា run រៀងរាល់នាទីទី15នៃម៉ោង9ម៉ោង13ម៉ោង17រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រអញ្ចឹងមានន័យថា ម៉ោង9:15នាទីម៉ោង13:15នាទីម៉ោង17:15នាទីរៀងរាល់ថ្ងៃច័ន្ទថ្ងៃសុក្រគឺវាដំណើរការហើយកន្លែងនេះគឺវា run រៀងរាល់4ម៉ោងម្ដងដែលចាប់ផ្ដើមពីម៉ោង1ទៅអញ្ចឹងវាចាប់ផ្ដើមពីម៉ោង1ទៅពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រដូចគ្នាអានេះដូចគ្នាដែរអានេះ2ម៉ោងម្ដងចាប់ផ្ដើមពីម៉ោង9ដល់ម៉ោង17តែវាមានកំណត់ត្រឹម17តែនេះអត់មានទេគឺវា run ចាប់ផ្ដើម4ម៉ោងម្ដងចាប់ផ្ដើមពីម៉ោង1ទៅម៉ោង1ទៅ4ម៉ោងម្ដងវា run ហើយពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រដូចគ្នានេះវា run នាទីទី30នៃម៉ោង2អញ្ចឹងម៉ោង2:30នាទីវាដំណើរការតែវាដំណើរការក្នុងថ្ងៃទី1ថ្ងៃច័ន្ទថ្ងៃពុធនិងថ្ងៃសុក្រអញ្ចឹងវាដំណើរការ3ថ្ងៃកន្លែងនេះគឺម៉ោង10ហើយនៅថ្ងៃសុក្រអញ្ចឹងវាដំណើរការនៅម៉ោង10ថ្ងៃសុក្រកន្លែងនេះរៀងរាល់10នាទីម្ដងនៃម៉ោង9ដល់ម៉ោង18រៀងរាល់10នាទីម្ដងវាដំណើរការចាប់ពីម៉ោង9ដល់ម៉ោង18ក្នុងចន្លោះថ្ងៃច័ន្ទដល់ថ្ងៃសុក្រដូចគ្នាកន្លែងនេះគឺវាដំណើរការនៅម៉ោង8ម៉ោង12ម៉ោង16និងម៉ោង20រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍អានេះគឺថ្ងៃសៅរ៍គឺដល់ថ្ងៃសៅរ៍ព្រោះ1ដល់6វាដល់ថ្ងៃសៅរ៍ហើយចាប់ពី run តែម៉ោង8ម៉ោង12វា run ម៉ោង8ម៉ោង12ម៉ោង16ម៉ោង20ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ហើយកន្លែងនេះវា run នាទីទី30នៃម៉ោង3ថ្ងៃទី1ដល់ថ្ងៃទី15កន្លែងថ្ងៃទី1និងថ្ងៃទី15កន្លែងនេះគឺជាថ្ងៃខែជា day day of month នេះអញ្ចឹងមានន័យថាម៉ោង3:30នាទីថ្ងៃទី1គឺវា run ម្ដងនិងម៉ោង3:30នាទីថ្ងៃទី15វា run ម្ដងទៀតចុងក្រោយ រៀងរាល់5នាទីម្ដង វាដំណើរការចន្លោះពីម៉ោង9ដល់ម៉ោង17រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រអញ្ចឹង5នាទីម្ដងវាដំណើរការនៅក្នុងម៉ោង9ដល់ម៉ោង17 17មានន័យថាដូចវាត្រូវជាមួយនឹងម៉ោង5ល្ងាចម៉ោង17អញ្ចឹងម៉ោង9ដល់ម៉ោង5ល្ងាចថ្ងៃច័ន្ទដល់ថ្ងៃសុក្រអញ្ចឹងលំហាត់នេះគឺបញ្ចូលអស់ហើយអញ្ចឹងជម្រាបលាលោកគ្រូ។